ទេសភាពនៅលើភ្នំគូលែនលើកទី1ដែលខ្ញុំបានមកឈរដល់ទីតាំងនេះស្អាតណាស់មុននេះមើលទៅខាងក្រោមមកអូយអស់ទាស់បដ ாய் នេះអូខ្ញុំខ្ញុំអឺគាត់ណាឡើងមកវាស្ងាត់តែពេលដែលឡើងមកដល់លើអត់ស្ងាត់ទេ បងប្អូននៅតាមមុខផ្ទះរបស់អ្នកភូមិណាដែលពីមុនគាត់លក់អនុស្សាវគ្រឿងអនុស្សាវរីយ៍ចេកអីអីណាឥឡូវបីជំនឿខ្មែរជឿទៅមិនខុសទេ មិនខុស ឲ្យ ផង ខ្ញុំល ឲ្យយើង ក់ដាច់ត្រី តិច ច្រើន ជុំ ច្រើនដែលខ្ញុំមានវិឡានៅឆាប់ឆាប់គាត់ណោះ 28 ទឹកជាល្អបដ ாய் ទឹកហ៎ ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទវិលត្រឡប់មកជាមួយវីដេអូថ្មីថ្ងៃនេះគឺថានៅខេត្តសៀមរាបនៅឡើយទេបងប្អូននេះគឺជាទិដ្ឋភាពពេលព្រឹកព្រលឹមពួកខ្ញុំធ្វើដំណើរឡើងទៅកាន់បាទភ្នំគូលែននេះគឺជាផ្លូវបាទទីស្រីដែលយើងធ្វើដំណើរទៅភ្នំគូលែនហ្នឹងបងប្អូនហើយអត់ដែលមកផ្លូវនេះសោះតែម្ដងបាទស្អាតណាស់បងប្អូនធ្លាប់មកជាង20ឆ្នាំហើយបាទឥឡូវមកលើកទី2 ចង់ភ្លេចផ្លូវឲ្យបងប្អូនឥឡូវទី2នេះគឺថាឃើញឲ្យប្លែកភ្នែកមែនទែនទេសភាពតាមវាលស្រែសម្បូរទៅដោយដើមត្នោតក៏ដូចជាស្រូវអីចាប់ដើមដោះមកវិញហើយហើយតាមនេះអត់សូវជាមានផ្ទះអ្នកភូមិអីច្រើនទេជាទូទៅគឺជាវាលស្រែតែម្ដងបាទអូត្នោតច្រើនណាស់បងប្អូនច្រើនខ្លាំងមែនទែនយើងក៏លេចមកមើលទិដ្ឋភាពដើមត្នោតលិចជាមួយនឹងស្រូវបែបនេះមើលហើយគឺថាស្រស់ស្រាយមែនទែន ហើយពេលព្រឹកចេះគឺមិនសូវជាមានអ្នកធ្វើដំណើរច្រើនទេដោយសារតែខ្ញុំមកថ្ងៃនេះគឺវាចំថ្ងៃដែលគេអត់ឈប់សម្រាកអញ្ចឹងទៅក៏មិនសូវជាមានមនុស្សអ៊ូអរច្រើនដែរបើសិនជាមកថ្ងៃបុណ្យទានប្រហែលជាមនុស្សច្រើនហើយឡើងភ្នំកលែនជាទូទៅគឺគេឲ្យឡើងពីព្រឹកបាទដោយសារតែមានទៅហើយនឹងមកម៉ោងគេណាម៉ោងចាប់ពីម៉ោង7ព្រឹក7អីយើងអាចឡើងបានរហូតដល់ម៉ោង11អញ្ចឹងគឺគេបិទហើយ អញ្ចឹងចាប់ពីម៉ោង12ទៅយើងអាចបាទចុះមកវិញបានអ្នកដែលឡើងទៅក៏មិនចុះមកបានភ្លាមភ្លាមដែរគឺគេអត់ឲ្យចុះទេដោយសារតែផ្លូវតូចចង្អៀតអញ្ចឹងបើសិនជាយើងឡើងចុះវាអាចប៉ះពាល់បាទគ្រោះថ្នាក់យើងមើលអត់ឃើញដូចគ្នាតែបើសិនជាបងប្អូនចង់ឡើងហើយនឹងចុះមិនកំណត់មកបងប្អូនមានផ្លូវមួយទៀតផ្លូវស្វាយលើផ្លូវស្វាយលើនឹងឡើងស្មាណាក៏បានចុះស្មាណាក៏បានដែរបងប្អូនតែវាឆ្ងាយពីបាទវាឆ្ងាយខុសពីផ្លូវចាស់បាទ តែផ្លូវស្រួលណាស់ផ្លូវបេតុងរហូតបងប្អូនបាទហើយបងប្អូនក៏លេចមកមើលផ្លូវតាមនេះស្អាតណាស់សម្បូរដើមឈើអញ្ចឹងបងប្អូនបាទឥឡូវយើងទៅទស្សនាទិដ្ឋភាពទាំងអស់គ្នាថាពួកខ្ញុំឡើងទៅដល់ភ្នំគូលែនគឺវាបែបណាមនុស្សរស់នៅទីតាំងហ្នឹងគឺបែបណាបាទដោយបងប្អូនឃើញក្បាលវីដេអូអញ្ចឹងមានអ្នកខ្លះក៏ត្រង់មានអ្នកខ្លះក៏វីវេអីចឹងទៅឥឡូវទិដ្ឋភាពទាំងស្រុងគឺក្នុងវីដេអូនេះឯងបងប្អូនទស្សនាទាំងអស់គ្នាបងប្អូន ចាំមកថាមកស៊ីម្ដេចក៏មកអត់ស្គាល់អត់ស្គាល់ភ្នំកលែន ទៅវិញក៏ទៅ ជួយគេដាក់ជន់ផ្លូវត្រង់ចេះមែនអត់ភ្នំកលែនមកគេដាក់នោះផ្លាត្រង់ណាបាទនេះមកដាក់ព្រូននៅនេះទៅស្រួលទេ បូរីលេងនវត្រាអូនេះឯង អត់ប្រៃទេខ្ញុំមើលដីទេដីគេដាក់បកោចោល អូខំវីដេអូខ្ញុំថតទូរស័ព្ទវិញហ៎ ថតអត់អត់ មានតែប៉ុណ្ណាគេធ្វើតែពីរហ្នឹងឯង ណាបរិយគេនៅតែពីរនេះ នេះខ្ញុំមកលេងអឺភ្នំកលែនភ្នំកលែនឃើញមកដល់គេដាក់ផ្លាកបូរីលេងនវត្រាបងប្អូនណាខ្លះមានដីនៅនេះនេះខ្ញុំមើលឲ្យនេះនេះមើលឲ្យប្លង់មួយណា តាមពិតកម្រងល្អមែនអត់ចូលទៅភ្នំកលែនមែនទេត្រីតែវាអត់ចេញជារូបរាងអីសោះក៏ទៅមកបកគោល យកបកគោលហ្នឹងទៅនេះ នេះដូចនៅខាងអឺយើងទៅអីគេបងនៅស្ពានសាំងស្នេហ៍គេហ៎មិនដីនេះបូរីដែរបូរីលេងអវត្រាដែរតែចង់ថានៅនេះគ្រាន់ឃើញបកគោបោះហ៎ដឹងថាដីនៅចំណុចណាបើនៅនោះវិញស្រែសតបដ ாய் ហ៎ ទី អូតាគីខាងខាងថ្មគោណាអូនេះសិតតបកោបូរីលេងអវ ដី ត្រា លក់បន្ទាន់ជីកទៅមកកន្លែង មួយផ្លូវស្អាតណាស់ អបរិយថាស្អាតចឹងឯងនំរវឹងមកសបកគោលនោះ មុនគេលក់ដីគេធ្វើផ្លូវស្អាតសិនមកមក ទឹកលិចលិចតា លិចដែរ ទៅលក់ហើយអីលិចដែរណា ទឹកលើផ្លូវ អូទៅពេលលក់ហើយផ្លូវខូចទៅណាខូចទៅគេលេចធ្វើហើយ មើលសិតតបកោហ្នឹងដល់ក្បាលម៉ានៅក្បាលប្រាក់ហ្នឹង ដាច់កតុយភ្នែកហ៎ បើ5 20 10 20 20 20 អូយក៏ទៅលក់បានវល់លានណានេះអត់ទេអឺបងបងអាលីនអីហេសុយមកទិញនៅនេះដែរនឹងឯងសៀមរាបជើងភ្នំកលែនបរិយលេងអវត្រាអាសាលើគាត់និយាយតាអូក៏ទៅធំណា មិនទូចណាលោកអស់នោះដាច់កតុយភ្នែក ដឹងប្រហែលហិកតាទេលោកគេទិញអស់ឲ្យដឹងណា តែអស់តែមិនដឹងដីខ្លួនឯងនៅតាណាទេនេះ គេទិញអស់ដឹងមកសុំទិញមួយប្លង់ដែរចង់ដាក់មួយប្លង់ដែរខ្ចីខ្ចីលុយធនាគារយកមកទិញដីហើយបន្តមកទៀតអត់ដឹងដីខ្លួនឯងនៅតាណា ជិលអត់ដឹងដែរដើរចុចយកដល់នៅសិនធ្វើនៅសិនតែម្ចាស់ដីមកសួរចែកគ្នានៅទៅតែបើបើឧទាហរណ៍ថាមកបើមកធ្វើនៅដល់គ្មានណារករឿងណាទេមែនអត់ ហ្នឹងហើយបើ បើអត់ តែដីវាសិតមានប្រកាន់ដៃហ្នឹងហើយវាសិតមានប្រកាន់ដៃកាន់ដៃទិញលក់កន្លែងណាកន្លែងណាទំ មាន ហំ ប្រកាន់ប៉ុន្តែយើងអត់ដឹងទីតាំងនៅតាណាទេយ៉ាងនិយាយចឹង ទំហំប៉ុន្មានម៉ែត្រប៉ុន្មានម៉ែត្រ នេះបងឯងយកអាមុខទៅជាប់ផ្លូវធំនេះបងមុខនេះបកោលអូដាច់ទុយភ្នែកអត់រត់មកទៀតណា ធំណាស់ អូបេះថ្នោតហើយថ្នោតទុំ តែគេដាក់វីឡាពីរនៅមុខចំណាំតា កាយកាយយ៉ាឡៃ កន្លែងណា មក មុខមិញហ៎ បាទ កាយយ៉ាឡៃ ចឹងនេះគេ កន្លែងនេះកម្រងមកផ្ទះគេធ្វើឲ្យបើ បងខ្ញុំមកឆ្វេង អត់ឆ្វេង អត់ឆ្វេងថ្ងៃនេះនាំគ្នាទៅលេងភ្នំកលែងមួយម្នាក់បងប្អូន ចិត្តតែ នេះផ្ទះវីឡា វេលាកូនធំ ដីឡូលក់មិនតាន់ប្លង់រឹងទិញ ចុះក៏ទៅដីនឹងធ្វើកាត់ផ្លូវមកកលែនចេះប្រោយមែនអត់ចូលមកគឺត្រូវតែជាប់មកកន្លែងនឹងមុនគេប្រោយអានេះបើសិនជាដំណើរការវិញលក់ដូរក៏ស្រួលដែរណាមកជុំហើយអីចឹង តែស្ងាត់ណានៅមករកអីទេណានេះបានធ្វើតែលំហាយទេស្ងាត់ណា នេះវងមូលវងមូលអានេះទៅប្រទេសស្រីលងវែងភ្នំកលែនអូវងមូលនេះអាវងមូលធំហ្នឹងអាត្រីអូអានេះមកលើកមុនដល់មានជ័យហ៎អេអើយនេះលងវែងហ៎តាមនេះនេះនេះវងមូលហ្នឹងនេះនេះ មកពីម្ចាស់ អត់ថតការដល់នឹងរហូតហ្នឹងដល់លងវែងហ៎ហើយយើងទៅខាងណា ខ្ញុំស្ដាប់ ស្ដាំនេះលងវែងហ្នឹងហ៎ បាទ អានោះនោះនោះនេះនេះកន្លែងធំជាងគេវងមូលវងមូលធំហ៎តែអត់ទាន់មានចេញរូបរាងអីទេ ចេះការគេបាញ់គ្នាតាមនេះក៏មានអ្នកស្នាក់នៅបាញ់ជឿព្រោះវាវាចេះស្រួលនៅទៅនេះ លំ ភ្នំ កលែន កលែនចាំមិនថាទឹកកលែនគេយកពីភ្នំកលែន ទឹកកូលែន ហ្នឹងហើយមករកកាតេវរកបាយនៅតាមនេះអំបិល ចាំទៅបាយនៅក្រុងវិញដែរ ទៅលើហ្នឹងនេះរកតាមភ្នំត្បែងញ៉ោ ចាំបងផងដល់គូជីវិតនេះស្អីគេចេជៀននំពុំផ្ទះទុកចោលសំណោះផ្ទះបីថ្ងៃនេះស្អាតទេណាពីរថ្ងៃជាប់គ្នាបីឡើងពពួកឡើងអូស្រះឈូកគេណាអូ បានម្លេះអូយអែមហួស ចង់និយាយថាការហ្មងការ10 11ឆ្នាំនេះនេះ11ឆ្នាំហើយនេះមកភ្នំកលែនលើកទី1នេះគូលែនកាហ្វេមានកលៈវែនេះអឺធ្វើការ ឆ្កែមិននឹកមើលមុខមកថាកំប្លេដាក់ទៀតនោះឆ្កាទៅរ៉េណៃនេះ មានតែតិចតិច អូ ដើម្បីម៉ាឡេហ្នឹងហី ហ្នឹងហើយ មើលឆ្កាទៅរ៉េនៅតាណាស្គាល់ទេ ធ្លាប់ស្គាល់តាធ្លាប់ជិះទៅតែអត់ចាំ អឺអាមីថាមានតែ3ផ្ទះទេតែអត់ច្រើនទេមកដល់អញ្ចឹងបានទៅថតទេអត់មានតរេនទេ ទៅដល់គេបិទលបង ម្ដុំនេះដឹង អូសិតតែលោកមុនមិនបានណានៅតាមនេះខែអឺចង់ថាខែតិចនឹងតិចប៉ុណ្ណានេះមកវាដើមឈរឲ្យវាអញ្ចឹងណា នេះដើមអីគេ អូយខ្ញុំភ្លេចប្រាប់បងប្អូនត្រូវការធ្វើគ្រឿងពេជ្រគ្រឿងផ្លាទីនតាក់តងទៅម្នាក់អឺដូចជាមកមានធ្វើគេហៅថាផ្លាទីនទេមាសអត់ទេ មានអត់ទេ អត់ទេតែតែផ្លាទីនឬក៏ដាំពេជ្រធ្វើអញ្ជៀនពេជ្រអីតាក់ទងមកអឺតាមខ្ញុំក៏បានដែរចាខ្ញុំឲ្យ Facebook ម្នាក់ទៅបងប្អូនចំណាំឃើញខ្ញុំ share នៅក្នុង Facebook ហ្នឹងណាគាត់ថាអត់តន់មានលុយសន្សំបើកលក់តិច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  ស្អាតណាស់ដល់ផ្លូវស្អាត តែប៉ុន្តែនេះបើបើកលក់នៅក្នុងផ្សារល្អណាបើយើងមានដើមមែនអត់ដាក់តិចតិចហើយយើងធ្វើជាងខ្លួនឯងចឹងវាមួយយ៉ាងដែរចុះមិនថ្ងៃនេះក៏ចុះអាប់បើម៉េចឬក៏តំបន់ហ្នឹង អាប់ណាស់ មកជីមកមិញណាផ្លូវចូលហួសព្រះដាក់ហ្នឹងមានគីឡូស្ករត្នោតដល់ពេលចូលមកដល់នេះចាប់ផ្ដើមមានទឹកឃ្មុំ ដល់វិញចូលតាមភេដាវិញ ហ្នឹងហើយខ្ញុំចង់ទិញស្ករត្នោតទៅវិញបាន10គីឡូសិតតែទឹក ទឹក ឃ្មុំ ឃ្មុំដល់ទៅទឹកឃ្មុំនេះផ្សារគេដែរនេះអូទឹកឃ្មុំទឹកបកងអេអូ នៅនេះស្ងប់ស្ងាត់ចឹងតើបានគេចូលចិត្តមករកទីស្ងប់សុខនៅលើភ្នំកលែនណា ថ្ងៃណាទៅលេងភ្នំត្បែងម្ដង ទៅភ្នំត្បែង ទៅនឹងឃើញសបោកន្លែងថត ទៅរកលោកតាសុកសយ គាត់លេងនៅហ្នឹងឥឡូវគាត់នៅក្រុងឥឡូវ នៅក្នុងក្រុង ហេម្ដងនេះសបោគេលក់អីច្រើនណាស់នេះ ផ្លូវឡាន ដល់ផ្លូវ និយាយអត់មិនណែអូហាងគេធំធំណាកៅអៅគេត្រូវដូរដូរហើយ ដូរទេអស់សមត្ថភាពដូរហើយបើកកញ្ចក់ឡានបង បើកហើយ នេះគេឲ្យយើងបើកកញ្ចក់ឡានទៅអី ហាមបើកបរផ្លូវឡើងភ្នំដូចជាម៉ូតូរម៉ក ចាខ្ញុំខ្មែរ មកទេផ្លូវ ខ្មែរ បងប្អូនគាត់អើបើកញ្ចក់ឡានក៏សួរខ្ញុំខ្មែរដែរអញ្ចឹងបើខ្ញុំខ្មែរខ្ញុំទៅឡើងទៅបានទៀតប្រហែលជាជនជាតិគេគិតលុយមែនអត់គេគិតលុយអញ្ចឹងនេះឡើងទេនេះហ៎អញ្ចឹងបងប្អូនតោះឡើងភ្នំកលែនជាមួយខ្ញុំទាំងអស់គ្នាឡើងជីស្រួលហ៎បងចឹងយើងមិនបាច់ចាំបើកកញ្ចក់ណាហី ចាំបាច់បើកទៅ អូយហាងកាហ្វេនេះឈ្មោះប្រុសគេសកូន គេសកលបុត្រ អូមកផ្ទះហ៎អូយផ្ទះក្នុងក្តីសម័យហ្នឹង ថាប្រត់អូអូផ្លូវខូចដែរណាអ៊ំនិយាយ មក មើលអឹបអានេះវាខូចនឹងទឹកឯងអាស័យទឹកវាហូរមក ទិញឡានជិះទេហើយមលុះផ្ទះមួយអញទៅ មានអារម្មណ៍ទឹកសព នេះអានេះដល់ផ្លូវបេតុងអត់អត់ទេផ្លូវនេះវាល្អត្រង់ថាអត់មានឡានចោះមកវិញ អូមកយាយអង្គុយលោកអើយ អូតាមពីនេះទៅចដើរហូតហ្នឹងឯង តិចតិច យាយអង្គុយចឹងមិនគ្រោះថ្នាក់អី អូយអាម៉ូតូនេះមានចោះទេអាគេហាម វាឲ្យចុះសេរី ចោលចោល ម៉ូតូ បាទ អូ ទៅលេងទៅ ចង់ឡើងត្រូវប្រយ័ត្នម៉ូតូទៀតចា តែឃើញផ្លូវនេះឃើញបកគោអូយអាឡើងចឹងវិលមុខ ងូមើលទៅខាងក្រោមមកបកគោ បង ដូច ឲ្យដាក់ GoPro ឯង អានេះដូចតែផ្លូវអីឡើងភ្នំខៀវអីដែរណាចោលបច្ ជិះម៉ូតូកង់ទូចមកឡើងភ្នំអើយ តែភ្នំខៀវបូកូផ្លូវស្អាតណាស់មែនអត់ ផ្លូវចេះនេះបើផ្លូវស្អាតមិនបាក់ឡើងទេនេះ ឡើងយូរអត់នេះ យូរឡើង អូបើរីយ៉ាងតាលីមកដល់បែកអូនហ្មង យូរឡើងនេះ យូរឡើង អូ អូ អូវ៉ាវស្អាតក្នុងកងសច្ចការ មិនដាក់មកនេះ យកមិញអង្គុយកន្លែង pop street ភ្លៀងរត់នេះ និយាយមិនក៏ឃើញឡានក៏ងើបដែរ កន្លែងនេះក៏សាងសៀងណាំកន្លែងនេះប្លុកសៀងណាំទាំងអស់អូកោងខ្លាំងចេះឯនេះ អូយទេសភាពអ្នក កប់ស្រីប្រោយយ៉ាប់អារឿងឡើងហើយនេះហើយផ្លុកខូចទៀតមែនអត់ ផ្លូវក៏លំធំធំ មកគេទៅចាក់ទៅ គេធ្វើប្រាប្រាធ្វើពីលើមកពីនោះមកវិញ ណអូអូយជិជិអរគុណមកបានទិញឲ្យឲ្យអូគ្រប់ទៀតតា ចាំមកវិញចោះដូរលុយធ្វើដូចត្រីដាណាឯងតែប៉ូលីសច្រើនហ្នឹងយ៉ាប់វិញតា ច្រើន ច្រើន តរយថ្ម អូបណ្ដោះភ្នំនេះខ្ពស់ណាស់ ភ្នំកលែនធំយើងថាបុកកងធំភ្នំកលែនធំអូមកថ្មอ่ะណែដល់ហើយស្អាតប្រោយថ្មលយនេះក៏តើនៅលើភ្នំកលែននេះសិតតែភូមិភូមិច្រើនណា ហើយច្រកគ្រប់លៀនចូលទៅជួនហើយ លោកកលៀតអីមានទាំងអស់សារអ្នករស់នៅលើនេះសារអ្នកភូមិរយ ចុះទឹកអីបានតែពីលើភ្នំកលែន អត់មានស្វាមានអីណាផ្លូវនេះ តែទៅភ្នំនៅឡើងទៅល្អអត់ខ្យល់ស្អាតមានភ្នំបូកគោណាដាក់ទៅតំបន់ទេសចរកណ្ដោ ថ្ងៃនេះអត់សូវមានឡានឡើងអត់សូវឯអត់បណ្ដោយមកទេសចរច្រើនគ្នាមកមានបានចំណូលក្លុកធំអូវ៉ានេះបើឡានទូចមកបុបបែកខ្ទេចបណ្ដោយក្លុកបណ្ណាណៃអូមើលឡូវថ្ម អូយថ្មធំធំ តឡថ្មយកផ្លូវនេះអានេះដាត់ដាត់ជើងនេះភ្នំធ្វើបដ ாய் នេះមើល នេះបេតុងផ្លូវបេតុងហ្នឹង ខ្ញុំចាក់ ចាំបន្តិច អូសូវហ៊ានលឿនអាផ្លូវចេះជ្រៅអាឃើញទឹកចេះចេះ ទៅពាក់រៈទៅថ ដល់ពេលអាបថយរែបែបដ ாய் វ៉ាមិនជ្រៅមែនណាលំបុបឡានឯងការ៉េ មកនេះបានជ្រៅ ជ្រៅអានេះ ចង់និយាយថាអង្គឃើញលោកមុនហ្នឹងយើងមិនហ៊ានមកមកទេលោកខ្លាចណា ហើយអាផ្លូវឧទាហរណ៍ថាវាកំពុងអាឡើងផងឡើងហើយមកប្រអន់នឹងកលុកនឹងទៀតយ៉ាប់បាត់ហើយឡានតូចតូចយ៉ាប់បាត់ ហើយ ហើយ អាព្រូវិញណាត្រីចេះវិញល្អិលប្រោយល្អិលកង់នឹងងឹកងឹកនឹងហ្នឹងឯងមានទៅណារួចទេ អូស្អាតថ្ងៃនេះអឺស្មានដែរម៉ាក់អឺថ្ងៃរះមកពេលយប់វាជ្រោះជាមួយនឹង ដើមឈើមើលទៅរលេចហ្មងនៅឆ្នាំខ្មែរ ចូលថាមានថ្ងៃប៉ុណ្ណាក៏មកតែអត់ថ្ងៃ អឺអូពេលឡើងមកមនុស្សច្រើនណាស់មនុស្សវោមនាស់មនាស់ភ្នំកលែនមនាស់នេះក៏ ចូលទូរស័ព្ទក៏បាន មនាស់នេះក៏ដាំនៅលើភ្នំអីមនាស់នេះដាំលើភ្នំហ៎ ភ្នំ អូមនាស់ភ្នំកលែន มันនៅទឹកភ្នំ បាទអូយៈសាច់ឡៃនេះឯងដែលឃើញគេយូរហើយអូអានោះថ្មទៅស្មានតែផុកបីអត់វិញអត់មែនដល់មកផុកថ្មទៅ នេះថ្មដោះហ៎ថ្មដោះ ប្រយ័ត្នខាងមុខមានជ្រោះវ៉ាវ ជ្រោះជ្រៅ នេះអឺដើ បាត់ក្នុង Driver is also enjoying. Oh yeah, Sidhu. ដើនេះណៃ His name is ស្ពាន की लगे हुए हैं, की लगे हुए हैं। អូគួរតែមកស្គាល់បងប្អូនអើយស្អាតណាស់ អនទៅដើរទៅប៉ុណ្ណេះញ័រជើងបាត់ ងាប់ហ៎ ខ្លាចអាវិញខ្ពស់ហ្នឹងហ្មងអូយ វ៉ាវអូនិយាយមើលមិនអឺអូស្អាតស្អាតខ្លាំងមែនទេភ្នំកលែនបងប្អូនអើយស្អាតណាស់នេះអស់ទាស់បដ ாய் ភ្នំក្រៅ បងប្អូនអើយស្អាតខ្លាំងមែនទែននេះទេសភាពនៅលើភ្នំគូលែនលើកទី1ដែលខ្ញុំបានមកឈរដល់ទីតាំងនេះហ៎ស្អាតណាស់បងនេះមើលទៅខាងក្រោមមកអូយអស់ទាស់បដ ாய் នេះអូខ្ញុំខ្ញុំអឺគាត់ណាឡើងមកវាស្ងាត់តែពេលដែលឡើងមកដល់លើអត់ស្ងាត់ទេមនុស្សច្រើនមែនទេនៅលើនេះ បងប្អូនជិះមកលើភ្នំកលែននេះហ៎អឺបជាការពារក៏ច្រើនអ៊ំចាស់ចាស់គាត់អង្គុយហ្នឹងក៏ច្រើនហើយយើងមានលុយល្មមល្មមយើងមិនហ៊ានទៅអន់ឲ្យទេនិយាយតាមត្រង់បងប្អូនឃើញគាត់ណាត់ទៅតែច្រើនណាអឺបជាការពារមកកន្លែងអញ្ចឹង3 4នាក់3 4នាក់អញ្ចឹងទ្រាំតឡើងទៅដល់លើកំពូលភ្នំហ្នឹងគាត់អង្គុយការពារអញ្ចឹងយើងយើងមានតែចិត្តយើងខកឲ្យគាត់តែវាច្រើនពេកច្រើនខ្លាំងហ្មងនេះគេធ្វើអី ជាការពារដែរអឺអូសៀនធម្មជាតិនៅនរោត្តមភ្នំកលែងដែរឈ្មោះប្រុសណាអូសៀនធម្មជាតិជ័យវរ្ម័ននរោត្តមភ្នំគូលែននោះបងប្អូននោះអ៊ំចាស់អង្គុយចាំទៀតតែច្រើនណាស់ច្រើនច្រើនអ្នកមែនតើហ្មង ប៉ុន្តែនេះគាត់អង្គុយដូចគាត់ហាត់ប្រាណទេ ហាត់ប្រាណណាទេបងជាទៅថា គាត់ថាបើយើងហត់ក៏ហត់ទៅចង់និយាយចឹងណាគាត់អង្គុយតែគាត់ណាគាត់មិនមែនមកដល់យើងមើលអាក្រក់មើលថាគាត់សាពះសុំយើងហ្នឹងអ ហ្នឹង ត់ទេ ហើយតែបើយើង គាត់អង្គុយតែគាត់ បើយើងមានចិត្តមានលុយហ៎បងប្អូនយើងហុចគាត់ណាសិតតែចាស់ចាស់ច្រើនណាស់ណា គាត់នៅលើនេះគាត់មានរោអីទៀតណាស់ហ្នឹងអី ហ្នឹងហើយបងប្អូននៅតាមមុខផ្ទះរបស់អ្នកភូមិណាដែលពីមុនគាត់លក់អនុសាវគ្រឿងអនុស្សាវរីយ៍ចេកអីអីនេះឥឡូវឈប់លក់ហើយនេះអាកន្លែង ទៅ ក្រោម សម័យ ហ្នឹងគាត់លក់ ទៅឃើញអាប្រហែល10ឆ្នាំជាងមុនម្លេះអ៊ូអណានៅតាមសៀមរាប បងក៏ទៅឈរដឹកដៃកូនកាន់ចប់ជីកមួយគ្រប់គ្នាទាំងអស់នេះសិតតែមនុស្សចេកព្រៃ នៅលើនេះដល់អាទិដ្ឋភាពធម្មជាតិសុទ្ធអីក៏ទៅឡើងយោយោឡើងមែនតា ក្រឡើងទៅដល់ម៉ោងចុះបាត់ហើយ ម៉ោង10ឥឡូវហើយ នេះសើម៉ូតូចាំជូនឡើងហ្នឹងណាអូមកទឹកគេវ៉ាវ ដល់ណាលងបង ស្អាតម្ល៉េះ ទៅស្អប់អាមកធ្វើស្គាល់ស្គាល់ជ្រុលទៅស្អប់អញ្ចឹងលក់ឲ្យទេ នេះថតនេះបាទបងប្អូនទាំងអស់គ្នាឥឡូវពួកខ្ញុំធ្វើដំណើរមកដល់លើភ្នំគូលែនហើយឥឡូវកំពុងតែធ្វើដំណើរចុះទៅកន្លែងទឹកទឹកជ្រោះខាងនោះអូនខាងនោះតាខាងនោះហើយណែ ទៅគាត់ឃើញយើងដើរចូលគាត់ថាកណ្ដោះកណ្ដោះយើងឆ្ងល់ទៅបាទអូនៅនេះសបោគេបដោះដើមកាន់ទី តែបើឡើងព្រះអង្គខុសទៅគីឡូ ទៅអា តែពិបាកជិះម៉ូតូទៅ ខ្ញុំទិញលេខបាញ់នោះទិញការខ្វាយព្រះអង្គធំកូន អូ តូឡាយមិនស្អាតគាត់ជិះតូឡាយស្អាតវិញទៅចឹង ជិះតូឡាយមិនស្អាតទៀត វាច្បាស់ពេក ដើរលេងលេងទៅគាត់លក់តាំងពីជើងភ្នំដល់លើនេះស្មាវាទិញតកួនមិញ ចង់ថាចេះអាការដែលមករោមយើងអ៊ូអមកដាក់សម្ពាធលើយើងទេសំខាន់លើយើងទេយើងអត់ជិះគឺអត់ជិះហើយ ធ្វើដូចពិបាកណាស់ចឹង ហ្នឹងហើយពិបាកសោះពិបាកគ្រប់មានផ្លូវឲ្យដើរហើយនៅតែពិបាក នេះតាមនេះលោកអាវច្រើនណាស់ ជិះជិះម៉ូតូអ្នកអ្នកអ្នកដឹកម៉ូតូសុទ្ធតែខ្លះកវល ទៅលើគេវិញ 3 3នេះបងអ្នកការល្អល្អបងទិញអាហារទៅបងអង្គនៅលើអត់មានទេបងទិញការបងជួយទិញណាអូនបាច់3000តែអូនការ3000តែបងមានការឆោកលើអត់មានទេជួយការឆាយម្ដុំមកបង នោះលុយមានមានដោលុយរេដែរ ចាំទៅកន្លែងដាច់វិញបងចិត្តចិត្តធ្វើពិបាកទិញ ដឹកម្ដងនេះអញចឹងបានគេថាអីប៉ុណ្ណេះណា800ម៉ែត្រទេមែនអត់ ដឹកប៉ុណ្្នឹងឯង ងាប់ ទៅនិយាយក៏ដោយ 800ម៉ែត្រ បងមានលុយដូរតែនៅលើគេមានកន្លែងអីជោគបងមិនមែនមកមកឃើញគេដាក់ដូរលុយចឹង មានកន្លែងហាត់បូជាគឺតាមដាក់តាមប្របាច់ព្រះអង្គអី ចាំចាំដាក់500ម្ដុំហ្នឹងហ្មង ដូរ10000 10000បាន9000 10000បាន9000ដូរ50000មកបាន នោះហូរកាន់ផ្កាតិចនោះ ដូរតាម8ម្ដង តែប៉ុន្តែម៉ូតូនេះជាតថាមែន 800ម៉ែត្រ យើងមកពីឆ្ងាយ តាមពិតដីប្រហែល100ម៉ែត្រជាង100 100ដែរតាម100 បកបាត់បាត់ទៅគ្រប់រៀនទេអូន នៅលើមានគេឲ្យតែបង នេះផ្លែអង្គញអាហួរដែរស្គាល់ហ្នឹងផ្លែអង្គញហើយដែរស្គាល់ទេនេះផ្លែអង្គញនេះគោះលើប៉ែប៉ែ មិនគោះមកបាទ អានេះដើមគេបង ចាអឺក្រាប់បេងអាទូចនោះក៏ អូបេងហ៎អូនេះពីមុនធ្លាប់ឃើញអូអានេះមកផ្លែវាមកបានវាវាខ្សាយគ្រាប់វាចេញមកចឹងអូបេងនេះផ្លែបេងខ្ញុំឃើញ បងទិញកពើផ្ញើកូនហ្នឹងនេះ ញ៉ាដល់នេះអានេះអង្គញអូមើលអញ្ចឹងមកនេះវាមាន2 មានវែងផ្លែវាវែងមកចឹង អូវែងទៀតនេះម្ដងនេះមកឃើញប្រភពធាតុដើមដើរឡើងទៅលើនេះអូឆ្កែនេះបើនិយាយពីរឿងកូននោះបែបច្រើនណាស់មើលនេះចេកព្រៃឥឡូវយើងទិញតែលើមុនហ្នឹងឯងកវ៉ាញហ៎អូ គេទិញកវ៉ាញ គាត់អង្គុយបកកវ៉ាញ ផ្លែនេះឃើញបាយឃើញមិនផ្លែនេះផ្លែគេមែន សេមន់អូឃើញគាត់បេះមិញហ៎ហេឃើញគេបេះតាមភ្នំមិញណានេះអូ ផ្លែ នោះក្រហមធ្លោ ចង់និយាយថាចេះបើសិនជាជិះម៉ូតូមកអស់ត្រូវអស់យើងអស់ហ្មងអស់15000តាមពិតបងប្អូនដើមបាន3 ដើមតិចផង ហ្នឹងហើយ ចេះតែមានបណ្ដាបងណា ពុតកុហក ឲ្យយើងជិះម៉ូតូដប់មិនប្រញថាចេះបងឯងក៏ជិះម៉ូតូដប់ទៅបានទៅដល់ហត់ណាស់ដល់ពេលដើមបាន3នាទីហ៎អត់ហក់បណ្ដានៅក្នុងវត្តផងកុហកអ្នករកស៊ីធ្វើអីណាបងអូយរកស៊ីណាស់ខកសាទេនេះគឺនិយាយចាស់និយាយជាបោះខ្លាឡើងទៅអូយស្អាតដល់ហើយបង យចិត្តអត់ទុនទៀត កិច្ចជំនាញភាពសង្គមបន្តដែលជួយទីបរិបទគណៈការងារចំនួនចំនួនជួញដូរអាជីវកម្មផលិតកម្មកសិកម្មឧស្សាហកម្មសិប្បកម្មបាទគ្រប់ផ្នែកទាំងអស់ឲ្យតែថាជាសកម្មភាពស្វែងរកលំហូរទឹកប្រាក់យកមកគ្រប់គ្រងក្រុមគ្រួសារយើងដាក់អីគឺវាតែតាកើដាក់អីគឺវាចេះតែសម្រាប់ស្អីឲ្យឡើងមកវិញមកណោះតាមណាបានកម្រងទៅតាមតាមមកវិញមកអ្នកធ្វើការបរើគឺបរើសាសនាហើយសូមឲ្យបានឡើងគុណឡើងសក្តានុពលទីបរមមាចិត្តធំចិត្តពោះឡើងរហូតប្រាក់ពីវត្តពុទ្ធទៅចម្រើនតាមហ្នឹងម្ចាស់អាជីវកម្មអ្នករកស៊ីជួញដូរបាទសំខាន់ឧបករណ៍តណាក់តបាក់តណាក់រកណោះបាទទៅវិញបរិវិនិយោគក្នុងរបររកស៊ីតាមខាតក្រៅដូចគ្នាចូលប្រតិមុនអង្គបារមីប្រព្រំបានតំណាងของអនបងប្រកបអំណាចអីក៏មិនបានជោគជ័យជ័យជោគជោគជ័យណាបងណាហ្នឹងហើយបងមានគុណនៅមានគុណនៅនៅខាងហ្នឹងនៅមែនបាទណាណាខាងហ្នឹងនៅមែនបាទណា នេះដើរណា អូនិយាយ វត្ថុពីរយ៉ាងវត្ថុពីរយ៉ាងនៅមួយនេះបាទណាបងយ៉ាត់ដៃមែនតើណាបងណាហ្នឹងហើយអើអរគុណណាស់បងប្អូនបាទជូនពរជ័យហើយមានទុកអស់ទុកទៅនៅលោកដាមានភ័យអស់ភ័យមានគ្រោះអស់គ្រោះលោកពុកលំដាយចូលមកដល់ទីនេះបើមានអាពាធារូគាឈឺស្កាត់បៀតបៀនជាប់កាយណាឈឺដៃឈឺជើងឈឺចង្កេះជង្គង់ឈឺក្បាលឈឺកបងរសៃរដងលងទៅនេះតាមកលៈនានាកាយរោគោកាយរោគោកាយនោះកាយយើងនឹងរោគោរោគបាទមិនមានរោគបៀតបៀនជាប់កាយបានមកដល់ទីនេះហើយសូមឲ្យបាទឆាប់ជាណាស់គ្រូក្បាលលហែលហើយត្រាក់ត្រានតោះរូគោបាទហ្នឹងហើយបងណាបាទ នេះថ្មដាប់ប្រយ បាទថ្មដោះមកពីក្រោមមកខ្លះ នេះថ្មតាំងពីក្រោមមកប្រយ នេះនេះហើយព្រះអង្គនេះព្រះអង្គនេះខ្វាញ់គុំបួងសួងណាហើយខាងកូនគុំអង្គស្ដីទៅចា តែខំរកតាមណាបងណោះចារកបានហ្នឹងណាបាទណែហើយបងបងណាបាទខំរកទៅតាមពុំដាក់បាក់បើ នេះថ្មដោះមកថ្មធំរយអូអឺអឺហ្នឹងហើយ សិតតែផ្លែឈើ បានលើទីមួយទៅមួយទៅវិញ មួយខ្ញុំយឺតត្រង់ទៅ ទៅតាមបាយ ផុតទៅផុតគេក្នុងថ្ងៃ បាន12ថ្ងៃហើយពូតាមដឹងបាទ ព្រោះឥឡូវពួកខ្ញុំធ្វើដំណើរទៅកាន់ស្រះទឹកបុរាណស្រះទឹកបុរាណដែលថាអត់ចេះរីងអត់ចេះអីចឹងណាបងប្អូនបាទទៅតែលើកទី1ឥឡូវជ្រុលមកដល់ហើយដើរថតបង្ហាញបងប្អូនទាំងអស់គ្នាទស្សនានោះបន្ទប់ទឹកគេមិនចិត្តនោះ អត់ទេវាគួរឲ្យផាត់ទឹក អអធំដល់ហើយលើភ្នំកលែននេះថ្មគេសត្វតែផ្កាផ្កាឈើអីគេទេនេះមើលហ្នឹងហើយអានេះទឹកហូរមកមើលថ្មអីគេក្រុមដើររើសដបចឹងបណ្ដោយតែងទឹកមកឲ្យចាក់ទឹកចេញទៅយើងយកដបថ្មីហ៎ ដបដែរអត់ទេមិនបាច់ទៅ ចាក់អូនខ្សែដៃស្អីកូនខ្សែដៃ5ទៀត តែក៏ជឿខ្លាយខាងបើនេះចកខ្លាយកូនសា ទឹកឃ្មុំ 5ទៀតអីលក់ឲ្យ15000នេះមើលលេងលក់ អង្គព្រះព្រៃអីកូន បើកអង្គនៅលេង ស្វែងចង់មើលអីមើលហៅទៅ អត់ទេអត់ទេ មើលហើយហើយដើរទៅបាន អូស្អាតម្លេះអូវ៉ាវ អ្នកការរត់តាមអត់កូនសំកូនតាម ខាងនេះអត់ធ្វើបានដែរណាសូបាទអត់ធ្វើបានដែរ បាទអាហ្នឹងមិនកើតអមមួយយូរ កាចូលហើយ តែបើខ្ញុំជួ នេះនេះតែបណ្ណាចង់បានទឹកម្ដងពាន់ឆ្នាំទៅវិញយើងទិញ10ទុកសុតយកទៅដាក់មកវិញហ៎ ទិញទឹកសិនទៅបង បងចង់បានទឹកម្ដងប្រុសព្រំផ្ទះសបាយកន្លែងខាងលក់ដូរយើងទិញដល់ដល់ត្រង់ទឹកម្ដងដល់ម្ដង ដំរីក្រាប អូនេះរូបដំរីនេះប្រម៉ោយ មើលហើយ អាហូដូចតណាលីចឹងបាទដល់ហើយទីតាំងហើយ បីជំនឿខ្មែរជឿទៅមិនខុសទេ មិនខុសឲ្យផងឲ្យយើង ដាច់ ទៅ ត្រីច្រើន ជាជុំ ច្រើនហើយខ្ញុំមានវិឡានៅឆាប់ឆាប់ សាធុសាធុ ទឹកនេះអត់ដែររីងហ្មងឯង អត់ទេ ទឹកមកពីណាថ្មនេះទឹកភ្លៀងទៅអី ជ្រាបចេញពីថ្មបង អូ ជ្រាបចេញពីថ្មជ្រាបពីបាត់ក្រោមឡើងមក បង លើវិញ អោយទីមានបានសុខភាពល្អលុយបានច្រើនច្រើន នេះយើងអាចលក់មុខលក់មាត់មានលោកមានពាក្យអីហូរតាមទឹកទៅអស់ចឹងណាបងបាទជំងឺឈឺស្កាត់អីអាចអានេះអានេះអ្នកពូធំអាចហូបបានណា វិទ្យាលុកមុខមកទៅ បាទទឹកផ្តិលយកលក់មុខបានលក់បានហូបក៏បានដែរ ឆ្លា អាយផឹកឲ្យមកដបឲ្យឆ្លាតពីខាងក្នុងមកវិញ បងប្អូនឥឡូវចុះមកខាងក្រៅវិញហើយអញ្ចឹងខ្ញុំបន្តដំណើរទៅទឹកជ្រោះ ប្រាប់ជាបងមកម៉ាន អឺថ្ងៃសុក្រសៅរ៍អាទិត្យម៉ោង1បានឲ្យចុះវិញកវ៉ាញខ្ញុំអត់ចេះហូបទេធ្លាប់សាកដែរមិញពេលសាកទៅហូបទៅមានអារម្មណ៍ថាចិត្តវាដូចហាហាហាងហាងខ្ញុំអត់ចេះហ៎ចាប្រហើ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 ចាអូយអ្នកពោះធំ អានេះអាអូនបើសិនតាគេអ្នកមកអ្នកហូបវិញគេដើរប្រមូលអស់អាលីងលីង ណាគេអ្នកចូលចិត្តហូបមែនយើងបើយើង បើអ្នកអត់ចេះធំខ្លាំងយ៉ាប់ដល់ អត់ទេឃើញអត់មានថាទេដល់ពេលយើងដាក់មកដាក់អី អឺចង់និយាយថាហ្នឹងគេល្បីឆាកវ៉ាញហ្នឹងណាចឹងបងប្អូនមកថ្ងៃនេះមានបទពិសោធន៍ច្រើនមកដូរលុយពីផ្ទះយើងក៏មកក៏បានមកដូរនៅទីតាំងនេះក៏បាន10000កាត់1000ហើយមួយវិញទៀតបងប្អូនមកដល់អឺដើរទៅដើរតាមខ្ញុំទៅ3នាទីទៅដល់ភ្នំហើយ ចុះទៅវិញបងប្អូនអឺខ្ញុំខ្ចប់បាយខ្ចប់អីហូបនៅទីតាំងនេះហើយដោយសារតាម៉ោង1បានចុះវិញបានអញ្ចឹងយើងទៅទឹកជ្រោះខាងក្រោមសិនមែនអីមែនតែត្រីអាំងហ្នឹងមែនអត់ម៉ូតូដប់អស់នេះប៉ិនកុហកបដ ாய் ណា9សិតតែជនជាតិ ទៅមួយបាយទៅ អូហត់ ចឹងបងដាក់ត្រីតែពីរមកបាទ ត្រេងដៃនេះមានជ្រក់អីគេខ្លះបង មានជ្រក់មៀងមាន បុកអីហ៎អូបុកផ្សាំង 28000 មិន25000ទេ ជំនឿមួយបាន យូរយូរយើងជួបគ្នាម្ដងកុំលក់ថ្លៃពេក អាយ តែខ្ញុំផ្សាយឲ្យខ្ញុំថានៅលើនេះលក់ធូរណាស់ ធូរណាស់ មែនតើនៅមានកន្លែងអីថ្លៃ បាទអេមន់នៅលើនេះធូរជាងមន់យើងទៅនេះមែនអត់ក្រោមក្រោមហ្នឹងនៅត្រែងលេងមួយ40000នេះ បងក្រែងដៃខ្ញុំមកចកាក់ផងដៃមកចកាក់ម៉ាន ដែងណាមកចកាក់18000 អឺចង់និយាយថាចេះអឺមានតែប៉ុណ្្នឹងតែបងអត់មានអីផ្សេងទេ គ្នាទាំងចែខ្ញុំអត់អាទៅអានចា បងប្អូនឥឡូវច្បាស់ការហើយតាមពិតអឺទីតាំងនេះគេឲ្យចោះត្រឹមម៉ោង12យើងអាចចោះបានអញ្ចឹងបើសិនជាសួរប៉ះអ្នកដែលអូនិយាយរួមទៅខ្ញុំឡើងមកនេះគឺថាជួបប៉ះអត់ត្រង់និយាយត្រង់អញ្ចឹង ទៅដប់និយាយសេងអ្នកអឺនៅលើនិយាយសេងអូមួយឆ្កែបលែងហ្នឹងហើយកន្លែងនឹងសាកសិតឲ្យនិយាយអត់ច្បាស់ហ่ะនេះចង់ត្រៀបចែកមួយប្រពន្ធនេះបងប្អូននេះតិចទៀតអនាគតតែជីណែមួយប្រពន្ធ គេអត់គេជីជាមួយអត់ ចេះហ្នឹងឯងតែប្តីចេះប្រពន្ធជីនេះពួកអាផ្លូវនេះទៅស្វាយលើហ្នឹងឯងបងអូនេះផ្លូវ ដល់ស្វ័យលើបាត់ដាំដុំដេក ពីនេះពីនេះពីនេះទៅស្វាយលើហ្នឹងយើងចូលនេះណាឆ្ងាយជាងស្វាយលើ បើទៅសៀមរាបអានេះជីជាង អូ ទៅ ដំដែក ដំអានេះយើងឡៃបុកទៅដំដេកអានេះ ទៅពលាននេះទៅពលានបាទអូត្រូវត្រូវមែនហ្នឹងឯងឆ្ងាយចឹងឆ្ងាយគ្នា អានេះដល់ផ្ដាក់ដល់ចុះដល់ តែផ្លូវនេះស្រួលចុះទៅល្វឹង ប៉ុន្តែវាទៅជាថ្ម អូបាទបាទបងប្អូនមើលនេះម៉ូតូដេញលើសនៅក្រោមទៀតហ៎អូតូដប់នៅលើណាអូអញ្ចឹងដល់ពេលអញ្ចឹងយើងសួរគាត់អត់ទៀងត្រង់ទេអូននេះសវកពីងរាជណាតែខ្លាអូមកសេមន់អូនឃើញតែតែមន់នេះអស់ស្លឹកអាលីងឃើញតែផ្លែ ដាក់បែរហ្នឹងតាមប៉ុន្តែនេះគេលក់ថ្លៃមិនតថ្លៃទេ វាមិនដឹងថាញ៉ាំមិនឆ្ងាញ់ណាហ្នឹងបើគេចេះគេដាក់យកទៅលីទឹកត្រីលីអីហ៎ ទឹកត្រីស្ករមែនទេ ទៅមកចាំគ្នា បាទតាមនេះចង់និយាយថាតាមនេះភ្លៀងមកទឹកហូរមកទាំងអស់នេះមែនអត់ហូរមកនេះសផ្លូវទឹកហ្នឹងចុះមកម៉ែបានទិញហ៎ ខ្ញុំយកដាក់នៅក្នុង លេចមិញ ចុះទៅហ្នឹងអញ្ចឹងបងប្អូនដែលមកលេងភ្នំកលែនបងប្អូនមើលវីដេអូពួកខ្ញុំហើយអនុវត្តតាមខ្ញុំអត់ខុសទេ ឲ្យមានអ្នកណាស៊ីលុយយើងបាន ណាយើងជឿគេយើងអស់លុយហើយស្ដាយលុយបងប្អូនដោយសារតែចងាយដើរវាមិនឆ្ងាយផងវាចិត្តដែរយើងដឹងដែរបើបងប្អូនជិះក៏ល្អដែរព្រោះអីយើងជួយដល់សេដ្ឋកិច្ចពួកគាត់នៅលើដែរគ្រាន់ថាពេលខ្លះអាការនិយាយស្ដីយើងវាអត់ត្រង់ទៅវាធ្វើឲ្យយើងវាលែងចង់ទុកចិត្តណាឡើងមកហើយចិត្តជាតំបន់សាកសិទ្ធផងហើយនិយាយអត់ច្បាស់លាស់អញ្ចឹងនេះផ្ទះអ្នកភូមិលក់លក់ចាប់ហួយ វីដេអូនេះឃើញនៅនៅភ្នំកលែនថ្ងៃបន្តិចខ្ញុំទៅរកបាត់ដបងវិញទៀត ទៅវិញរៀបត្រីវែងទៀតហើយអូតែវីដេអូនេះបងប្អូនមិនតាន់ឃើញទេឃើញវីដេអូអឺខ្ញុំទៅកំពង់ភ្លុកមុនហើយកំពង់ភ្លុកនឹកសម័យក៏ក៏ទៅសុបាយដែរមែនអូនទៅទោះបីជាអត់មានអីលេងទេប៉ុន្តែទៅដូចមានអារម្មណ៍ថាប្លែកមួយយ៉ាងដែរ ចុះនេះកន្លែងស្អីគេកន្លែងលូលូទឹកអូលូខ្នោធ្លាក់ខ្នោធ្លាក់បើសិនចរេនធ្លាក់ចេះវិញម្លេះគេយកស្លយកអីនេះផ្លូវដើរចូលទៅកន្លែងទឹកជ្រោះមិនងាយបានឡើងទេអូរស់នៅតាមនេះមួយយ៉ាងនៅតែមើលផ្ទះគាត់ ថ្ងៃណានាំពូនមកសារៈស្នាក់នៅនេះមួយយប់ home stay ហេលុយមានដៃអស់ហើយបើសុំទៀត 1 2 3 4 5ចាំម្នាក់500 1 2 3 អានោះស្ពីជាពីមជាប់មកស្ពីតាណានោះហ៎ជាពីមស្ពីតាណាណា ចាប់ពីយើងចោះទៅនេះយាយយាយនៅលើរហូតច្រើនណាស់បាទបានទិញទួចគ្នាច្រើនអូមកផ្ទះគេលើលើភ្នំដីស្អាតហ៎ តែសេចក្តីសុខ ដីស្អាតអញ្ចឹងបងប្អូនអត់ទេ អូយលោកឲ្យច្រើនម្លេះ អើយបងប្អូនដែលមកបើមានយាយយាយចាស់ចាស់ជិះឡានជាមួយបងប្អូនក៏ឲ្យជិះឡានឡើងដល់កន្លែងចិត្តព្រះហ៎ស្រួលទេអូម៉ូតូអូនចូលគៀន រលុយដើរលេងក៏ឃើញ ចំ រកអះអស់រកហើយម្ចាស់ឲ្យចាយអស់ទៅវិញ ចាយអស់រកទៀតអាហ្នឹងគេហៅវាលជុំវាវត្តសង្សារគឺអញ្ចឹងឯង ជូនតិចតួចតិចតួច បានតិចតិចចែកគ្នារស់បាទវីដេអូនេះមានទាំងសបាយមានទាំងចែកចែកក្តីស្រឡាញ់ដល់អ្នកនៅលើភ្នំកលែនធម្មតាយើងរកបានយើងចែកគាត់ក៏មិនបានច្រើនចង់ថាថាវិការអត់បានឲ្យច្រើនទេប៉ុន្តែយើងអាចយើងអាចឲ្យបានច្រើនគ្នាមែនទេ ចា ហ្នឹងហើយ បើយើងចាំធ្វើច្រើននេះទេ ហើយពេលខ្លះឃើញវីដេអូខ្លះគេមកគេចេះតារិះគន់ทั้งសម្បូរអ្នកចាំសុំលើនឹងតាមពិតបងប្អូនគាត់នៅលើនេះគាត់អត់មានរកអីបានទេចាស់ចាស់មែនទេ បាទបានសុំយើងទេ ហ្នឹងហើយគាត់អង្គុយតែគាត់ទេមិនមែនមើលទៅអាក្រក់មើលគាត់ស្ពះគាត់លុតលូនសុំយើងអត់ទេអញ្ចឹងបាទបងប្អូនមកបងប្អូនដូរតែ500 1000ដល់2បេដុំខុចគាត់ម្នាក់តិចម្នាក់តិចទៅ ធ្វើតែឆ្នាំញញឹម បាទអូឈើនេះដោះទៀតហើយមើលកម្មចេះដោះឡើងវិញ ស្រានឹងឆ្នាំស្រាថ្នាំហ៎ ស្រាឆ្នាំអីគេ អូយស្រាឆ្នាំកម្រើករាត្រី ជំនួយកលៀនតោះនេះស្អីគេកែហែគេអានេះអូនេះបងប្អូនតោះទៅក្រោមមួយអ្នក1000រៀលទឹកទឹក តែចេះយកកូនមកកុំថាដែរល្អវ៉ាហើយ ហ្នឹងហើយតាំងពីព្រឹកអត់ញ៉ាំអីទេគេញ៉ាំអត់ចូលដល់ពេលឥឡូវម៉េចនេះអាហារឋានគេនៅកន្លែងទឹកប្រោយនេះនេះអាហារឋានគាត់ជីចល័តមានថ្នោតមានអីនេះអាហារឋានចុកគេមានមួយស្អាតនេះអូអង្គុយកណាក៏បានដែរឲ្យលុយគេតោះកន្លែងទឹកត្រួសខ្លាំងនៅខាងក្រោមទៀតឯងស្អាតហ្នឹងហើយនៅទឹកហូរនោះបាទកន្លែងទឹកអាកន្លែងទឹកជ្រោះហូរខ្ពស់ហ្នឹងនៅក្រោមទៀតឯងនោះឯងក្រោមជាន់ទី3បណ្ដោយអូចានេះជ្រោះដែរនេះជ្រោះមកកម្មកម្មលើនេះបាទអូបាទនេះអង្គុយនេះឪអូលើនេះមានប្រាសាទទេនោះម៉េចអង្គុយនេះស្អាត ចោះមួយម៉ានពូ កន្លែងនោះ25000 25000 ញ៉ាំដងក្អូបហ្នឹង ដងក្អូបទៀតនំផឹកកាហ្វេបងអើយ ចោះយកលុយឲ្យហើយមែនចាក់គាត់ឯណោះ បងប្អូនចដានេះគឺជាចដាបុរាណហ្មងនេះមើលចដាឲ្យចំនួនមុនហ្មងចាំបានន័យថាប្រាសាទនេះគេទុកសម្រាប់ខុសមកលេងទឹកហ្នឹងចូលយកអាដឹងបងប្អូនណាអូស្អាតស្អាតខ្លាំងមែនទេអូណូស្អាតបណ្ដោយនោះចដានេះចដាបុរាណប្រាសាទបណ្ដោយចោះទឹកទឹកបណ្ដោយដល់ចឹងអង្គុយបាយនេះបាត់មែនអត់តែគេអត់ឲ្យបាយនេះផងនេះមកចោលតិចអីនេះចោលឡើយនេះថតស្អាតហើយនេះចូលមកដើរដល់កន្លែងនោះបណ្ដោយអឺទៅកន្លែងទឹកហ៎វល់ខ្លួនមួយមើលម្នាក់អានអូតារលុកលុកអូមក កូនចោះទៅទឹកក្រោមល្អឲ្យខួមើល ដល់មិនឡើងមកក៏ចូលចិត្តកុហកខ្ញុំមក ធ្វើអីទេទឹកស្អាតទឹកស្អាត ហើយចោះម៉ោង12គេឲ្យចោះបានចោះប្រាញ់ខ្ញុំម៉ោង1 ញៀវម៉ោង12ទៅតាមប្រទេសស្រីដល់ម៉ោង12 12ជាងម៉ោង1បានចុះបានតាមស្វ័យលើម៉ោងប្រហែលក៏បានដែរ តែនិយាយថាម៉ោង12ចុះបានគេហើយអូគូអ្នកឡើងមកហើយ បាទ ចង់គេថា4 5អ្នកនិយាយខុសគ្នាទៅ មកលេបមកហូព្រៃឡាលឹប ដល់ពេលមេឃអត់មានទឹកស្អាហើយ អត់មានលើដើមឡអត់អត់មានចេះជួយគ្នាអីឲ្យអ្នកក្រៅបានផងអ្នកលើបានផងអីអត់ មែនមិននិយាយត្រូវណា ហ្នឹងហើយយើងនិយាយចាចង់ថាអ្នកលើថាអ្នកក្រោមអ្នកក្រោមថាអ្នកលើចុះបើយើងអូថតថាទឹកវាល្អក់ចោះអូននៅតលេងទៅមកដល់ហើយស្គាល់អីចឹងចឹងណាខូចតែគ្នា គេដាងគេជ្រុលឡើងមកដល់លើហើយផ្លូវគេមិនខ្លាចផងមិនខ្លាចទឹកល្អមែនអត់ គេដល់លេងទឹកល្អ ខ្ញុំខ្ញុំស្ដីឲ្យនឹងឯងខ្ញុំថាអូយតែខ្ញុំមកមិនបាច់ទៅដល់ថ្នាក់មកឲ្យគ្នាទៅមកគេមកគេមកទៅណាក៏បានដែរមែនទេបងយើងមកខូចគ្នាទៅវិញទៅមកទៅអី ញ៉ាំ ឥឡូវឧទាហរណ៍ថាបងឯងបាយកាត់មកក្រោមយើងក៏បានលក់ដែរមែនអត់ ប្រាប់ឆ្ងាញ់ហ៎ ឆ្ងាញ់ខ្ញុំភ្លក់ឲ្យបានខ្ញុំទិញខ្ញុំប្រាប់គាត់ថាសុំភ្លក់ឲ្យបានទិញ តែមេឃ្លៀង ប្រៃប្រៃជូរដិត មិនឃ្លៀងសិក្សាល្អណាស់មួយប្រុស អូយតំណងដល់ហើយអ្នកមហូបអីគេញ៉ាំបាយអីបង បាទបាទ នេះបើហុកបានណានេះ បើផាច់មក អូហួយទីប្រហុកដែរ ហួយចេះប្រហុកដែរ ឆ្នប់ប្រហុកគេញ៉ាំឯងបើឆ្នប់គេញ៉ាំ អូ ជួយគេញ៉ាំឡងមកជូរអត់អូទឹកស្អាតហើយណា ទឹកមកអេម ល្មមទឹកប៉ុណ្ណេះមួយមកលេងមកបានហូប អូនេះស្ទើម្ទេស នេះអាកន្លែងនេះទឹកទីវាលេង អូនចាក់ជក់មីងចាក់ ចុះឡើយណាដែលរូបព្រះគេចង បាទ គេរុំតាតអត់ចូលដូចក្រោមហ្នឹងឯង មានកន្លែងនោះរុំបា កន្លែងរូបព្រះគេបិទអត់ឲ្យយើងចូលរុំដឹង1000ហ្នឹង ដឹង1000ហ្នឹង ណា ដឹង1000កន្លែងយើងឡើង រូបព្រះកន្លែងហ្នឹងព្រះនៅកណ្ដាលទឹកដែលគេបិទផ្សារឲ្យចូល បាទហ្នឹងក្នុងកន្លែងឡើង1000បាទ គេវិញត្រូវ បាទនេះមានតែរូបនេះ បាទយកមាន់នេះ យក ណាใส่ជើង ញ៉ាំតែខ្នោះគេ មាន់អានេះពុំថ្លៃអូ ស្រ័យទៅតែអូ អូស្ដាប់សំឡេងទឹកជ្រោះអូមាន់ឆ្ងាញ់ ញ៉ាំប្រអប់នេះយើងទុកថាលោត្រីអ្នកនេះយកទៅផ្ទះហ្នឹងហើយអាំងខនតាបកកាន់ក៏ឆ្ងាញ់ដែរ មែនទេជ្រក់ទៀត ខ្នប់នេះមួយចកាមាន2ខ្នប់10000 សាច់មាន់គាត់ប្រសើរគាត់អាំងមែនណាអូទុំល្អណាស់ណា ម៉េច ព្រោះមាន់យើងទិញកន្លែងអាំងផ្សេងផ្សេងវារឹងខាងក្នុងមកហើយហ្នឹងចាក់ទៅក្រោមពេកឯងចេះចាញ់ក្លៅ អូលើនេះខ្ញុំចាក់ ហ្នឹងលើដល់មាន់ ចាក់ឈរនេះទឹកនេះចឹង ប្រហោងហើយគេចោលបដៅទៅយកតកាបានហើយ យកតកាមក តែទៅជើងអត់អូ តាមពិតកន្លែងនោះស្អាតមែនទេបង ក្រោមស្អាត គាត់ចង់ឲ្យគេនៅទិញគាត់ចង់នៅកន្លែងគាត់តែគាត់កុហកយើងចឹងបើស្មើនឹងមិនស្មោះត្រង់ហើយនៅតំបន់សិតតែអួតកន្លែងស័ក្តិសិទ្ធិហើយនាំគ្នាកុហកសាកម្នោះទឹកឃ្មុំអ្នកអឺលើកពូភ្នំកលែនម្ដងមើលបងប្អូននេះអូចិត្តម្នោះចឹងមែនតាណាម្ណាដល់ទិញហើយថ្ងៃមើលណាអែមទឹកចេះតែមានទឹកហូររហូតដល់ហ្នឹងមើលក៏មិនទឹកទៅចែកចាយដល់អង្គរវត្តដើមហ្នឹងណាទឹកហូរហូរ ហើយមិនដឹងមកពីណា មិនទៅតាមព្រះអង្គជុំនោះវាទឹកប្រព័ន្ធប្រយោងទៅព្រះអង្គជុំប្រព័ន្ធប្រយោង ធំមកហ្នឹងទឹកជាល្អបដ ாய் ទឹកនេះអូជាស្រប់មកអូអាដល់ហើយទៅ អូនដួសត្រីហីអូនចាប់ត្រីហីចាប់ត្រីហី